អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីភញាប៉ិលផ្ទាំងប៉ាណូរបស់ក្រុមហ៊ុនត្រីដាណាអិនអិនភីក្នុងខេត្តប៉ៃលិនត្រូវបានអាជ្ញាធរខេត្តប៉ៃលិនសម្រេចដោះចេញហើយគឺព្រោះតែចាថាតើមកពីមូលហេតុអ្វីនោះបានជាផ្ទាំងប៉ាណូដ៏ធំរបស់ក្រុមហ៊ុនដាណាត្រីត្រូវបានដោះចេញនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ខេតបៃលិនខណៈម៉ោង2:15ថ្ងៃទី15ខែកុម្ភៈឆ្នាំ2021ផ្ទាំងប៉ាណូរបស់ក្រុមហ៊ុនត្រីដាណាអិនអិនភីដែលដាក់ទុតិងផ្លូវជាតិលេខ53ក្នុងខេត្តបៃលិនត្រូវបានអាជ្ញាធរខេត្តបៃលិនសហការជាមួយមន្ត្រីជំនាញក្រុងបៃលិនសម្រេចដោះចេញហើយព្រោះមិនទាន់មានច្បាប់អនុញ្ញាតឲ្យដាក់បែរជាលួចដាក់ដោយគ្មានអាជ្ញាធរជំនាញដឹង នេះគឺជាព័ត៌មានបឋមយ៉ាងណាមិញអ្នកស្រីត្រីដាណាក៏មិនទាន់មានប្រសាសន៍បែបណានោះទេខណៈដែលថ្ងៃនេះគឺជាថ្ងៃឡើងគេហដ្ឋានថ្មីរបស់លោកស្រីនៅខេត្តសៀមរាបដោយអ្នកស្រីមិនបានធ្វើពិធីឡើងគេហដ្ឋានឲ្យធំអធិកអធមនោះឡើយគ្រាន់តែធ្វើពិធីសូត្រមន្តបែបសាសនាមួយប្រឹងនិងចៃអំណោយដល់អ្នកខ្វះខាតនៅតំបន់នោះជាមួយនឹងថវិកាបន្តិចបន្តួចផងដែរ ចាប់ពីមានការភ្ញាក់ផ្អើលមែនទែននៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2021នេះផ្ទាំងប៉ាណូរបស់ក្រុមហ៊ុនត្រីដាណាអិនអិនភីនៅឯខេត្តប៉ៃលិនត្រូវបានដោះចេញដំបងឡើយស្មានថាមានបញ្ហាអ្វីគឺតាមពិនដោះចេញដោយសារតែមិនទាន់មានច្បាប់អនុញ្ញាតឲ្យដាក់បែរជាលួចដាក់ដោយគ្មានអាជ្ញាធរជំនាញដឹងឮប៉ុន្តែនេះគឺជាព័ត៌មានបឋមព័ត៌មានលម្អិត យើងនឹងតាមដានជាបន្តទៀតជាពិសេសនោះយើងនឹងរងចាំមើលអ្នកស្រីត្រីដាណាមានប្រសាសន៍បែបណាពាក់ព័ន្ធជាមួយនឹងរឿងនេះដោយសារតែក្រុមហ៊ុនរបស់អ្នកស្រីត្រីដាណាពិតជាធំខ្លាំងណាស់មិនគួរណាលើកផ្លាកប៉ាណូដោយគ្មានការអនុញ្ញាតបែបនេះនោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងកំពុងល្បីដល់ពិភពលោក ទន្លេមេគង្គនិងទន្លេសាបមកជួបគ្នានៅចតុមុខភ្នំពេញតែមិនប្រសពចូលគ្នាឡើយទន្លេមេគង្គជាទន្លេវែងជាងគេលំដាប់លេខ12នៅក្នុងពិភពលោកទន្លេមេគង្គគឺជាទន្លេដ៏សំខាន់មួយរបស់ពិភពលោកនៅក្នុងឆ្នាំ1906ប្រទេសឡាវប្រទេសថៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានបង្កើតគណៈកម្មការទន្លេមេគង្គឡើងដើម្បីធ្វើការគ្រប់គ្រងនិងការពារធនធានតាមដងទន្លេមេគង្គនេះឲ្យមានប្រសិទ្ធភាព ទន្លេមេគង្គហូរកាត់ប្រទេសកម្ពុជាមានប្រវែងប្រាំរយគីឡូម៉ែត្រដែលចាប់ពីល្បាក់ខុននៃប្រទេសឡាវរហូតដល់ព្រំប្រទល់ប្រទេសវៀតណាមធារទឹកទន្លេនេះនៅរដូវវស្សាមានទំហំ 34,000 ម៉ែត្រគូបគឺស្មើនឹង20ដងនៃធារនៅរដូវប្រាំងរីឯរបបទន្លេក៏ទៀងទាត់ណាស់ដែរ នៅរដូវប្រាំងពីខែវិច្ឆិកាទៅខែឧសភាទន្លេសាមដែលបញ្ចេញទឹកពីបឹងទន្លេសាមនិងទន្លេមេគង្គតែងតែនាំទឹកបញ្ចូលគ្នាត្រង់ចំណុចទន្លេចតុមុខនៅភ្នំពេញរួចក៏បង្ហូរទឹកនោះទៅតាមដៃទាំងពីរចុះទៅសមុទ្រអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងអច្ឆរិយៈបំផុតនោះនៅពេលទឹកទន្លេទាំងពីរជួបគ្នាមិនប្រសមចូលសាច់គ្នាឡើយ ពលគឺខណ្ឌដាច់ពីគ្នាជាមូលហេតុនាំឲ្យមានការងើយឆ្ងល់ពីបាតុភូតមួយនេះហើយរហូតមកដល់ពេលនេះនៅមិនទាន់មានការបកស្រាយបែបវិទ្យាសាស្ត្រណាមួយឡើយនៅរដូវវស្សាពីខែមិថុនាដល់ខែតុលាទឹកដែលបានមកពីការរលាយទឹកកកនៅទីបេនិងពីទឹកភ្លៀងតែងហូរចាក់មកទន្លេមេគង្គដោយល្បឿនលឿនខ្លាំងហើយនៅកន្លែងខ្លះទឹកមានកម្រិតខ្ពស់ដល់30ម៉ែត្រ ចំនួនដ៏អាចារ្យនេះមិនគ្រាន់តែផ្ដល់ទឹកឲ្យពេញបណ្ដាញខាងត្បូងប៉ុណ្ណោះទេថែមទាំងចាល់ទឹងចូលទៅក្នុងបឹងទន្លេសាទទៀតផងចំនួននេះដំបូងចាប់ផ្ដើមនៅប្រទេសឡាវនៅខែកក្កដារួចចុះមកក្រោមជាលំដាប់ហើយចំនួនអតិបរមានៅក្រុងភ្នំពេញនៅដំណាច់ខែកញ្ញាទឹកឡើងពី7ទៅ9ម៉ែត្របឹងនិងកំហូងទាំងឡាយដែលនៅអមទន្លេមេគង្គ ពីក្រចេះដល់បាណាមមានមុខងារខាងធ្វើឲ្យរបបទន្លេមេគង្គមានភាពទៀងទាត់ទឹកឡើងឬស្រកនៃបឹងកើតមានក្រោយទឹកភ្លៀងឬទឹកស្រកនៃទន្លេជានិច្ច
cứ bắn tay tái tẹt tôn chưa mùi nâng tuần lễ đời xa bệnh nó rồi đầu tức rõ bệnh tròn tài xuống rì e bắn mình sau tức chia tệ bà mà cha này cứ chia rương mùi đại cụ ở nhà bà ở khăn mình tên đại bằng tuần lễ sáng nâng tức tuần lễ mê cúng cứ mình chôn khăn chia sạch tại mùi nó lời này bật chìa miền cả người chung ở khăn mình tên một đoàn nâng bên này, mình toàn miền phần này khẳng chia sát ná ai bỏ sài bàn tế. Tha ta một bì mùn hai đồ vây bàn chia tấn, mình chỗ mà sạch khả tại mùi bệnh này. Này cứ chia rụp hếm, nơi tì krong phân bánh nơi tuần lê chạy tụng mộng. Cứ chùm nội bỏ sóp, rô viên tuần lê mê cúng, nâng tuần lê xám đào tấn, hô mốc và đồng khả nơi tín này. Bồn tối, mình liền lòng chỗ khả lời. Chà tha ta bóng bộ nà khả bàn đấng, chỗ comment bằng chanh mà tại mình hẹp mùi.